ប្រមុខអង្គការ NATO លោក Jens Stoltenberg នៅថ្ងៃអាទិត្យសប្តាហ៍នេះបាននិយាយថារុស្ស៊ីអាចនឹងប្រើប្រាស់អាវុធគីមីនៅក្នុងសង្គ្រាមអ៊ុយក្រែនហើយដែលទង្វើបែបនេះនឹងត្រូវបានចាត់ទុកជាបដអុក្រិតសង្គ្រាមនេះបើយតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី13ខែមីនាឆ្នាំ2022លោក Stoltenberg ធ្វើការកាត់សមគលបែបនេះនៅក្នុងបទសម្ភាសន៍ជាមួយកាសែត Al-Amzanthak ប្រមុខ NATO រូបនេះបានបញ្ជាក់យ៉ាងដូចនេះថាប៉ុន្មានថ្ងៃចុងក្រោយនេះយើងបានលឺពីការអះអាងពីមន្ត្រីភាសាអឺរុបគីមីនិងអាវុធជីវសាតែយើងត្រូវតែប្រុងប្រយ័ត្នបំផុតព្រោះថាវាអាចទៅរួចដែលរុស្ស៊ីខ្លួនឯងអាចនឹងប្រើប្រាស់អាវុធគីមីនៅក្នុងការបង្កើតឡេះមួយដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវរបស់ខ្លួនគោបញ្ជាក់ថាបើតាមលោក Stoltenberg ទោះបីជាប្រជាជននិងកងទ័ពអ៊ុយក្រែនកំពុងតស៊ូប្រយុទ្ធជាមួយកងទ័ពរុស្ស៊ីយ៉ាងខ្លាំងក្លាក៏ដោយតែប៉ុន្មានថ្ងៃខាងមុខនឹងក តែមានភាពលំបាកដែលလိုက်រុស្ស៊ីមិនទាន់បញ្ចេញប្រតិកម្មអ្វីទៅនឹងការលើកឡើងរបស់លោក Stoltenberg នៅឡើយទេប៉ុន្តែទីក្រុង Moscou ឆ្លប់បានចរាចរណ៍ការចោតប្រក័នបែបនេះជាច្រើនៗ